ថរយៈពេល4ម៉ោងដែលអត់បានព្រៀងទុកជូនបងប្អូនតាគ្នាមើលពីភាពដែលបងប្អូនតាគ្នាឃើញធំតាមនាទីមើលទៅលក្ខណៈចេញមកគឺ perfect ស្អាតមឹងម៉ាត់ចេញមកសំជានារីខ្មែរអូយបងប្អូនតាគ្នាកំមិនបាត់នឹងច្រើនមែនទេប៉ុន្តែបងប្អូនតាគ្នាអត់ដឹងថានៅពីក្រោយភាពដែលស្រស់ស្អាតធំរយៈពេលមួយនាទីដោយភាពស្រស់ស្អាតដែលបងប្អូនតាគ្នាឃើញនារីខ្មែរគឺបែបនេះខ្ញុំគិតថាដែរបងប្អូនដៃអត់ធ្វើមិនសួយណាស់ទាំងអស់គ្នាចា៎អានោះខ្ញុំយកតាមមកឈប់ផងតាំងពីម៉ោង7រហូតដល់ម៉ោង2ចា៎ឈឺអីយ៉ាចាជំរាបសួរបងប្អូនទាំងអស់គ្នាខ្ញុំព្រលឹមឡើងក្រោយពីគេងមុននឹងខ្ញុំមកជួបជើង make up គឺចាម៉ោង7បងប្អូន7ស្រៀងស្រៀងពងដេកលក់ស្រួលមានន័យគឺថាក្រោក make up ហើយមុននឹង make up ដើម្បីមានកម្លាំងខ្ញុំបំប៉នមួយវីតាមីន C សារ៉ា collagen ព្រោះផឹកខ្ញុំមកដឹងថាបងប្អូនត្រឡប់ដូចខ្ញុំអត់ទេប៉ុន្តែខ្ញុំជឿថាអតិថិជននឹងដូចខ្ញុំព្រោះអតិថិជន C សារ៉ាគឺគាត់គ្រកពេលផឹកមកញ៉ាំ C សារ៉ាហ្មងញ៉ាំឲ្យបានស្បែកស្អាតស្បែកភ្លឺហ្មងសួរយើង make up ទៅគឺសបល់យើងភ្លឺពីខាងក្នុងឯងចាហើយបន្ទាប់មកក៏ខ្ញុំចាប់តាមរៀបចំថតបងប្អូនតាមក៏ប៉ុន្តែខនសិបមួយនេះគឺខ្ញុំត្រូវថតបីឈុតដល់បងប្អូនប៉ុន្តែដោយសារតែខ្ញុំត្រូវមានការឡើងមករោងចក្រអស់បងប្អូនអញ្ចឹងគឺខ្ញុំមានពេលត្រឹមតែមួយថ្ងៃនេះទេដល់ពេលអញ្ចឹងខ្ញុំហៅជើង make up គាត់មកថតលេងនៅផ្ទះខ្ញុំណាបងប្អូនដោយសារតែមាន fan ក៏ដូចជាបងប្អូនដែលគាត់គ្រប់គ្រងស្រីណៃគាត់ចង់ឲ្យឃើញស្រីណៃថតវីដេអូខ្មែរចាដល់ឥឡូវគឺកំពុងតែផ្ទុះនឹងក៏ខ្ញុំជូនតាមចំណងពពួកគាត់ទៅប៉ុន្តែបងប្អូនអើយមិនស្រួលទេចាមិនស្រួលទេអានេះវាគ្រាន់តែជាឈុតឆាកនៅពីក្រោយការថតទៅបងប្អូនខ្ញុំកាត់ខ្លះខ្លះប៉ុន្តែគឺមានការបបាក់មែនទែនព្រោះដោយសារខ្ញុំមិនអ្នកជំនាញនៅក្នុងការថតបែបអញ្ចឹងទាំងអស់គ្នាប៉ុន្តែហើយណាក៏ខំប្រឹងថតដើម្បីបានវីដេអូចែកជូនបងប្អូនតាគ្នាមើលក៏ដូចជាយើងបានរួមគ្នាថតជាមួយនឹងវប្បធម៌ខ្មែរយើងឲ្យប្រទេសជិតខាងបានឃើញដូចគ្នាអញ្ចឹងក៏ខ្ញុំរៀបចំថតប៉ុន្តែអាវីដេអូមួយនេះគឺខ្ញុំមិនដឹងថាបងប្អូនពេញចិត្តជ្រុលឬក៏មិនពេញចិត្តជ្រុលទេតែតាមមើលគឺមានការគ្រប់គ្រង Like Share ជ្រុលមែនទែនអញ្ចឹងគឺខ្ញុំអរគុណបងប្អូនតាគ្នាពេលដែលឃើញអញ្ចឹងគឺអូយវ៉ាវមែនទែនហ្មងគឺសប្បាយចិត្តហ្មងបងប្អូនធ្វើអត់ហត់ទេណាហើយហត់ទៅណាបងប្អូនខ្ញុំឡើង6ម៉ោងខ្ញុំអត់បាននិយាយទៅគឺ6ម៉ោងហ្នឹងហត់ហ្មងធ្វើសក់ដុំមុខកែនិយាយទៅគឺពិបាកមិនស្រួលទេហើយខនសិបបើខ្ញុំថតនឹងវាអត់សូវពិបាកផងណាចាបងបងអ្នកលក់អនឡាញផ្សេងផ្សេងខ្ញុំឃើញគាត់ខនសិបបើគាត់សាហាវសាហាវសុទ្ធតែស្រាអាប់អីអញ្ចឹងខ្ញុំអត់បានដាក់អាប់ស្រាឯងចាំមកពីថៃវិញចាំខ្ញុំលេងឈុតធំជូនបងប្អូនមើលខ្ញុំដាក់តែឈុតខ្មែរយើងបងប្អូនតាគ្នានេះគឺឈុតខ្មែរបើនិយាយទៅគឺអ្នកទាំងអស់គ្នាគឺស្គាល់ឯឈុតហ្នឹងអញ្ចឹងខ្ញុំឆ្លាញ់ឈុតហ្នឹងខ្ញុំដាក់ឈុតហ្នឹងហ្មងតែឈុតនេះពិបាកជាងឈុតអាប់ស្រាឆ្ងាយហ៎ព្រោះវាធ្ងន់វាតឹងវាពិបាកហ្មងព្រោះខ្ញុំក៏ធ្លាប់ថតតែងអាប់ស្រាដែរបងប្អូនតាគ្នាហើយមិនងាយទេណាបងប្អូនតំមតាបានមកផ្លង់មកផ្លង់កាត់ហើយខ្ញុំនិយាយមែនខ្ញុំកាត់ផ្លង់ច្រើនមែនទេនៃសារខ្ញុំឃើញបងបងអ្នកលក់អនឡាញគាត់ថតសាហាវសាហាវឲ្យដូចអប្សរាចាច្រើនមែនទែនអញ្ចឹងទៅខ្ញុំក៏គិតថាពួកគាត់ថតបែបហ្នឹងឯងអញ្ចឹងមានតែខ្ញុំទេដែលថតមើលទៅវាសាមញ្ញ yes វាធម្មតាអញ្ចឹងដើម្បីកុំឲ្យ
ដូចគ្នាទាំងអស់ពេកអញ្ចឹងណាពួកគាត់ខ្លាំងខ្លាំងយើងធម្មជាតិធម្មជាតិតិចតួចអញ្ចឹងទៅហ្នឹងហើយប៉ុន្តែបងបងខ្លះគាត់ចង់ឲ្យខ្ញុំថតអប្សរាអាប់អីច្រើនប៉ុន្តែចាំមើលថាមកពីថៃវិញខ្ញុំតានីអត់បើតានីខ្ញុំនឹងថតជូនបងប្អូនតាគ្នាទោះខ្ញុំអត់បានថតក៏បងបងទាំងអស់គ្នាអ្នកលោកអនឡាញផ្សេងផ្សេងមិនថាប្រេនស៊ីអូនៅស្រុកខ្មែរក៏បានថតដែរអាហ្នឹងដូចជាយើងបានលើកស្ទួយមកផ្នែកជូនទៅដល់អាចនិយាយបានថាពិភពលោកឲ្យគេឃើញថាវប្បធម៌ខ្មែរយើងគឺមិនធម្មតាឯងបងប្អូនចាហើយនេះគឺឈុតសបងប្អូនស្អាតណាឈុតនេះខ្ញុំកាត់ទុកយូរហើយហើយខ្ញុំអត់បានថតតោះហើយថ្ងៃហ្នឹងក៏យកមកថតដែរបងប្អូនតាគ្នាចង់ឮសលេងនៅខាងក្រៅអត់ខ្ញុំដាក់ជូនបងប្អូនតាគ្នាឲ្យស្ដាប់ណោះតង្វាន one two three ទៅជាងក៏ថាណៃហោអំរបៀបចេញមកគឺបឹកខ្មែរយើងរួមវងពេលចូលឆ្នាំចាគឺថាមានណៃធ្វើបានគ្រប់យ៉ាងហើយមុនពេលដែលខ្ញុំថតទៅបងប្អូនតាគ្នាខ្ញុំតបខូសិននេះមានបងប្អូនគាត់សួរនៅក្នុងវីដេអូច្រើនមែនទេណៃអូនមកអូនកលោមកទៅស្មូតល្អម៉េះនេះបងនេះខ្ញុំតបខូសិនបងខ្ញុំតបខូសិនហ្នឹង7ម៉ោងទាំងអស់គ្នាហើយខ្ញុំដាក់កលោដាក់អីចឹងតែមុខខ្ញុំបងប្អូនណែអើយបងប្អូនខ្ញុំនិយាយធំកាលពីមុនខ្ញុំមានតែម្សៅតំណប់ហើយគឺអូខេប៉ុន្តែឥឡូវខ្ញុំមានខូសិននេះតបនិយាយថាចេញចូលតបចូលតបចេញនិយាយទៅចេញតបចូលតបហ្មងគឺតបទៅសាច់មុខយងឡងស្មូតនេះដល់គាត់ទៅកម្មវិធីអីចង់បានសាច់មុខស្មូតអាឡុងកលោបងប្អូនតាគ្នាអត់មានការកក់ភាសាប្រតិបត្តិខ្ញុំរេកមិនបងផខូសិននេះល្អមែនទែនខូសិននេះគឺបោះកូរ៉េបងប្អូនតាគ្នាខ្ញុំផឲ្យខ្ញុំពេញចិត្តតបងប្អូនអើយខ្ញុំអត់ដឹងថានិយាយមិនប្រាប់បងប្អូនបងប្អូនមើលសាច់មុខខ្ញុំខ្លួនឯងគឺដឹងហើយយើងចេញមកគឺឡងបលែនស្មូតមកហ្មងនេះបងប្អូនខូសិនមួយហ្នឹងអូយបងព្រីមៀមខ្លាំងហ្មងទាំងអស់គ្នាខ្ញុំរេកមិនបងបើសិនជាបងបងជឿចាំអូបើសិនជាអ្នកដល់គាត់ធ្លាប់ផាត់ម្សៅឆូនណាគូគាត់មានអារម្មណ៍មួយថាចេះមុខគាត់ផាត់អីអត់ចូលដល់រោមម្សៅឆូនសូម្បីតែខូសិនអីក៏ប្រអត់ត្រូវដែរនេះបងបងមកមើលជាមួយនឹងការតាប់ខូសិនខ្ញុំខ្លួនឯងខ្ញុំបងអូនឃើញទេចេះគូងាយស្រួលនៅក្នុងការតាប់ខ្លាំងមែនទែនអានេះខ្ញុំរេកមិនប្រាប់បងបងឯងបើថាបងបងប្របាក់រោមម្សៅផាត់ឬក៏ប្រភេទពួកខូសិនដែលត្រូវជាមួយនឹងសាច់មុខបងអូនតាគ្នាខ្ញុំណែនាំបងឯងអូយបងឯងមើលខ្ញុំតាប់ប៉បងអូនណាចាបងប្អូនអានឹងខ្ញុំថតកាមេរ៉ាក៏នោះឲ្យបងប្អូនតាគ្នាមើលឃើញទេតាប់ចេញមកគឺបិទបាំងស្នាមសឹងថា 99% អញ្ចឹងចំពោះបងប្អូននេះដែលគាត់ចូលចិត្តអត់ចូលចិត្តផាត់ម្សៅទេព្រោះតែចូលចិត្តផាត់ខូសិនដូចខ្ញុំមិនចេះហ่าបងអស់គ្នាហើយឲ្យមើលទៅមានលក្ខណៈចេញមកមុខយើងវាមានទាំងហើមដូចថាវាមានសំណើមដូចថាមើលទៅវាអាឡូងយើងអត់ make up អញ្ចឹងបងអស់គ្នាគឺខ្ញុំណែនាំហើយបងមើលសាច់ខូសិនគឺថាឡងម៉ាត់ឡងបលែនចូលមុខស្អាតហ្មងហើយបើសិនចេញទៅក្រៅវិញគឺបែបនេះសាច់មុខក៏បងប្អូនចាគូថាឡងស្អាត
ស្មូតខ្ញុំមិនដឹងថាខ្ញុំត្រូវនិយាយមកចុះបងប្អូនគឺខ្ញុំស្រឡាញ់ខ្លាំងមែនទែនគូសុនមួយនឹងគឺបងប្អូនទាំងអស់គ្នាអត់តមានលក់ទេបងប្អូនអាចសួរតម្លៃនៅក្រោមវីដេអូនេះបានហើយវាមានគ្រប់សាច់ចុះបងប្អូនមានលេខ1លេខ2លេខ3ទៅតាមតម្រូវសាច់បងប្អូនតាគ្នាហើយនេះខ្ញុំជាប់ការងារបងប្អូនតាគ្នាបងប្អូនណាអើយតាំងពីម៉ោង7រហូតដល់ម៉ោង2ចាណាចាឥឡូវយើងទៅស្ដាប់ទាំងអស់គ្នាចង់ដឹងថាស្រីណៃនិយាយអីប៉ុន្តែខ្ញុំនិយាយមែនមុខទៅតែជាប់អញ្ចឹងបងប្អូនបងប្អូនអាចមើលបែនតែខ្ញុំចង់បងប្អូនទៅស្ដាប់ស្រីនៅខាងទាំងអស់គ្នាណាគាត់យកគូសុនខ្ញុំបែកអាប់ទៅលើមុខខ្ញុំមកនេះទាំងអស់គ្នាចាហើយតែពេលដែលយើងបែកអាប់ស្អាតហើយលោកមកចឹងទៀតទៅទៅមនុស្សស្រីយើងហ្នឹងហើយបុកប្រែណៃគឺថាប្រពន្ធលោកអត់ច្រាមែនម៉ៅគេមានជាសេតរបស់គេមកចាអត់ទេអត់លោកណែណាក៏បានដែរអោតាមនេះនៅក្នុងដៃមិនមែនអត់មានស្រីជុំមុខអីណាអានេះអត់ទេគឺជាពួកគេហៅថាជើលចាក់ជើលជួតចម្រាស់ស្បាច់មុខដែរវាបំលែងខ្លួនទៅជាក្លែងម៉ាក់បើថាវិញមុខយកតុងលោកក៏ថាយើងមែនបើតែ sorry យើងនិយាយលើមុខយើងជាស្រីហើយយើងជ្រះចេញស្អាតហើយជ្រះស្អាតមកអត់មានជិតមិនស្អាតអីនៅលើសាច់មុខបើយើងដូចអាឡនអីនេះវាត្រូវព្រះយើងខ្មៅហើយក៏ព្រះឆាប់ចាស់ម៉ៅអានេះអញ្ចឹងបងប្អូនចង់ឃើញថាតើវាជ្រះដូចខ្ញុំវិញដែរបាយចង់ឃើញចាបើប៉ុន្តែឡើងចាថាគូសិនចុះទៀតទៅខ្ញុំអូចាំបាត់អោបងជាសេះបើគេមកលាងសម្អាតស្បាច់មុខតែឃ្លីនជាទឹកទីមួយជាមួយនឹង gel ចាបើមុខយើងទៅកម្មវិធីខ្លាំងកម្រិតនេះយើងបោះតែសាប៊ូក៏វាឃ្លីនអត់ស្អាតដែរអញ្ចឹងតើតែយើងមាន gel ឃ្លីនស្បាច់មុខឲ្យមុខយើងទន់ក្លោហើយយើងលុបមុខឲ្យតែតាំងគឺជ្រះស្អាតមកផល sunscreen ប្អូនប្អូនណាគឺអូខេគេឥឡូវយើងបាយបងប្អូនឆាប់នេះផលចិត្តអស់ហើយនោះរែអូយបងចង់ឲ្យបងប្អូនគ្នាអញ្ចឹងបងប្អូនចាំមើលណាស្ដាយស្ដាយណាបងប្អូនគ្នាខ្ញុំប្រាប់បងប្អូននេះអ៊ុជឲ្យបងប្អូននេះខ្ញុំប្រាប់បងនេះបងប្អូនចានេះដូចប៉ុណ្នេះខ្ញុំញីអូខេចានេះនៅលើដៃបែបនេះនិយាយទៅគឺវាមានជាតិផេងសំណើមដែលជួយ clean នៅលើផ្ទៃមុខរបស់យើងដែលមានគ្រឿង make up មានអីចឹងណាបងប្អូនតោះនេះឃើញទេចាមើលណាបងប្អូនណាគឺថាច្រាស់ហ្មងអ៊ុខ្ញុំនិយាយមែនបងប្អូនគ្នាខ្ញុំតាំងពីមានមីជើនឹងមកខ្ញុំមានអារម្មណ៍ថាចេះពេលដែលខ្ញុំសំបងលើក៏ខ្ញុំមកពីកម្មវិធីគេចឹងខ្ញុំទៅតាំងអង្គុយឡើងហ្នឹងហើយសុំបែកតលើក្រៅយកបងប្អូនខ្ញុំបែកអាប់ហើយអត់ទៅទៅទៅគេឥឡូវនេះគឺខ្ញុំមកអង្គុយឃ្លីនមុខវាមកសាវិញចឹងមកពេលខ្លះបងបងញីញីញីចឹងអាមុនកក់ក្បាលខ្មៅអីមកតាក់ដៃហ្មងណាបាតេរីបាតេរីនេះយ៉ាបាតេរីដែលជាប់នៅលើផ្ទៃមុខរបស់យើងពេញមួយថ្ងៃយើងទៅកម្មវិធីគេចឹងណាវាឃ្លីនមកជាប់ឥឡូវមើលស្អាតអើយជឿអូននៅសាបងបងឃើញទេហើយបងបងទាំងអស់គ្នានិយាយវិញចឹងមកកំតាន់អាចស្ដៅទៅដល់ចូលទៅទឹកធម្មតាស្រីៗយើងពេលដែល make up ហើយទៅកម្មវិធីហើយអូយមកវិញគឺថាស្ដៅទៅទឹកលុបមុខឲ្យបងឥឡូវបើយើងខ្លះថាឃ្លីនជាមួយនឹងសាប៊ូឬក៏ហ្វូមធម្មតាមុខយើងគឺឃ្លីនអត់ស្អុយបាន 100% ទេចាដល់ដាក់បង5តង់បើខ្ញុំកាលពីមុនវិញខ្ញុំលុបមួយហ្វូមគេបងប្អូនមុខខ្ញុំគឺថា3ដងអីបលំឡើងអាឡែនហ្នឹងនៅក្រោមរបៀបនៅក្រោមផ្នែកខ្មៅដូចខេនដាចឹងណាឥឡូវនេះបងប្អូនមើលនេះអូយទាំងអស់គ្នាឃើញហ៎ដល់នេះឃើញហ៎ចាឃើញហ៎មិនដែរចាំមកខ្ញុំត្រូវនិយាយបងប្អូនមកហើយវាបំលែងខ្លួនទៅជាក្លែមណាដែលវាជួយទៅបន្ទន់ស្បែកបងប្អូនទាំងអស់គ្នាធម្មតាអ្នកខ្លះពេលដែលបែកអាប់ហើយមិនស្អាតផងអឺអាឡែននឹងចៅផងផ្នែកយើងគឺមានអារម្មណ៍ថាជ្រួញអញ្ចឹងពេលដែលបងប្អូនតាគ្នាក្លែមជាមួយនឹងអានេះមកសាវាចៅហើយវាស្អាតក្លែម 100% ហើយមុខបងប្អូនគឺទន់ទៀតអត់ទៅជួបបងប្អូនម្នាក់និយាយទៅគឺប្រេងនៅលើមកអ្នកទាំងអស់គ្នាឃើញហ៎តាគ្នាជំរុញបងប្អូនតាគ្នាមើលវ៉ាវខ្ញុំជួយបងប្អូនតាគ្នាមើលនេះអានេះបើសិនជាយើងអត់តាគ្នាបងប្អូនមើលយើងជួបនឹងបងប្អូនមើលព្រៀងព្រៀងហ្មងតែបើថាតិចទៀតញ៉ែបងប្អូនតាគ្នាមើលហើយខ្ញុំលើបែបអ៊ូប្រេងនេះហើយណាបងអស់គ្នាមិនវិញចាមិនវិញអត់តែអត់ទេយើងចូលតាក់មកបងប្អូនល្អមែនតើល្អល្អល្អខ្លាំងចាគូសិនចូលហើយបាត់គាត់ចូលបងប្អូនតាគ្នាតាក់ទៅចូលជាសេតតាក់ប៉ះអានខ្ញុំត្រូវហ្វ្រីជូនបងប្អូនតាគ្នាខ្ញុំហ្វ្រីមកពាន់ឥឡូវបងប្អូនចង់ប្រើបើចង់ចុចបេះដូងក៏មិនថាចង់ចង់ប្រើជើគ្រីស្ម័យមុខចេញណៃមែនបើសិនយើងចូលតាក់ជាមួយនឹងគូសិនណែអ្នកទីគូសិនខ្ញុំនឹងហ្វ្រីនឹងជូនបងប្អូនតាគ្នាតែស្តុកដំបូងមកពាន់អ្នកដំបូងណាហើយចំពោះនេះអាយយនិយាយតានេះគឺជាសេតខ្លួនសម្បាច់មុខ make up តែម្ដងណាបងប្អូនគ្នា make up ស្អាតមកដល់ទីព្រៀមយើងលាបជាមួយញីជាមួយនឹងជើនឹងជួយគេថា clean វាស្អាតហើយយើងដោះជាមួយនឹងសាប៊ូអានេះគឺជាប្រភេទសាប៊ូដុំតែជាប្រភេទសាប៊ូដុំ collagen សាប៊ូដុំនេះខ្ញុំចង់ប្រាប់បងប្អូនតាគ្នាខ្ញុំប្រើមកដុំនឹងខ្ញុំប្រើតែ3ថ្ងៃទេបងប្អូនខ្ញុំប្រើត្រូវមែនទេអានេះបងប្អូនដែរខ្ញុំស្រាលស្រាលឯង clean វាគឺបែបហ្នឹង
ណាហើយល្អមែនទេល្អខ្លាំងល្អព្រោះអីហ៎បងប្អូនថាគ្នាលោកហើយគឺវាជួយឲ្យសុខភាពមុខបងប្អូនថាគ្នាចេះរស់រាល់អាគេហៅថាមេរោគនៅលើសាច់មុខរបស់យើងដូចបាក់តេរីអីចឹងណាហើយមួយទៀតគឺវាឲ្យមុខយើងឡើងបំកាត់បំសាច់ឫសតែយើងព្រោះមិនសូវផាត់ចាព្រោះកលត់នេះកលត់ពោះអីនោះប្រភេទពោះអស់នោះគឺវាប៉ះពាល់ទៅលើសាច់មុខយើងមែនទេគឺយើងមានស្គីនខាកំប្រងាក់បើយើងអត់មានអីគ្រីមមុខស្អាតមុខយើងផុសស្គីនខាក៏យើងផុសអត់ត្រូវដែរនឹងសម្រាប់ខ្សែផុសពួកវានេះគឺ the best មែនទេតែអត់ទាន់ទៅយូរណាបងប្អូនគ្នាតោះឲ្យយើងទៅលោកមុខទាំងអស់គ្នាបងប្អូនចាអូចឹងមកថាមនុស្សយើងណាចាមិនអាប់ស្អាតហើយមកដល់តែទៅគ្រីមមុខខ្លួនចោលអញ្ចឹងតោះចឹងបងប្អូនទីឥឡូវខ្ញុំយកសាប៊ូហ្នឹងចាក់ដាក់ជាមួយនឹងស្បាយអានេះគេហៅថាស្បាយសូតទុនមែនទេអត់មានបាក់ទុនថយមុខយើងឈូអហោកាហាអីអត់ទេបងប្អូនចាឥឡូវយើងទៅបងប្អូនហើយសាប៊ូយើងគឺបពូចេញមកគឺចាក់បងប្អូនគឺឡើងទុនបងប្អូនវាតែប៉ុណ្្នឹងបានហើយនិយាយលើបាក់ប្រៃយើងថាទីមែនចាបងប្អូនទាំងអស់គ្នាអ្នកដែលគាត់ទទួលបានជាមួយនឹងការប្រើជាមួយនឹងសាប៊ូដុំខលខេនដែលយើងចម្រាញ់មកជាប្រភេទបពូដែលឃ្លីនទៅលើសាច់មុខរបស់យើងដែលជួយបងប្អូនតាគ្នាឃ្លីនហើយគឺមិនអាប់បងប្អូនតាគ្នាណាគូវាជ្រះបានល្អខ្លាំងមែនទេអញ្ចឹងបងប្អូនតាគ្នាចាំមើលឲ្យបងប្អូនតាគ្នាមើលនេះបងប្អូនណានេះបងប្អូនហើយបងឯងមើលសាច់ប៉ៃមើលសាច់សាប៊ូប៉ៃមើលសាច់សាប៊ូវាមានសភាពខុសពីហ្វូមណាខុសពីបងប្អូនធ្លាប់បានប្រើហ្វូមឃើញទេបងប្អូនចាអញ្ចឹងខ្ញុំនឹងនិយាយបងប្អូនតាគ្នាមើលយើងមានតែប៉ុណ្្នឹងណាខ្ញុំច្បោះវាច្បាស់បងប្អូនខ្ញុំយកតែសាច់វាអូយបងប្អូនអើយណ៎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 អញ្ចឹងអារម្មណ៍ងួយខ្លួនខ្លាំងមែនទែនហើយសំខាន់សំអាងស្បែកបងប្អូនតាគ្នាបានល្អទៀតប៉ុន្តែអាសាប៊ូដុំនេះបើខ្ញុំថតដល់ចាញ់មកគឺខ្ញុំមកដាក់ដុំតូចអញ្ចឹងទេអ្នកបងប្អូនហើយបងប្អូនដាក់ដំណាំទេគុណភាពល្អតម្លៃសមរម្យទូទៅលក់សាច់បងប្អូនតាគ្នាផងមើលបងប្អូនណាចង់បានពិសេសនេះខ្លះចង់ហ៎មិនចង់ក៏មិនឲ្យសុខដំណើរខាងគ្រូវីដេអូនេះមកហើយបងប្អូនចុចមេដងផងណាចង់ទៅតម្លៃយ៉ាងណាខ្ញុំសាច់បងប្អូនតាគ្នាវីដេអូសុំណាអូខេឥឡូវឃើញទេបងប្អូនខ្ញុំមកដាក់ឯងវិញអូបងប្អូនដាក់ទុំមកដងមកហៅអូយបងប្អូនអមេស៊ីងបងប្អូនគ្នាមិនដែរពីបងប្អូនមើលសបាយខ្ញុំព្រើហ៎ចាមកទឹកខ្ញុំព្រើអស់3សបាយហ្នឹងណាជឿស្រីហានេះគឺជាសបាយទី1ដែលខ្ញុំព្រើឲ្យបងប្អូនខ្ញុំតែមកយូរហើយអញ្ចឹងចំពោះសាប៊ូដុំខលតានចិត្តទីចិត្តត្រៀមចឹងហ្នឹងណាហើយ젤ក៏ចិត្តចេញដែរអ្នកបងប្អូនគ្នាគូសិនខ្ញុំចូលមក3ហ្នឹងហើយអញ្ចឹងជាសេតនេះគឺវាជួយ clean សបាយមកបងប្អូនតាគ្នាបានយ៉ាងល្អអញ្ចឹងចំពោះបងប្អូនដែលគាត់ចង់បានសេតនេះក៏មិនស៊ូដំណ័យនៅខាងក្រោមវីដេអូនេះបានណា